សេរីជេមហ្នឹងបងមានជំងឺនិយាយខ្លះបងមានប្រសាសន៍ឲ្យលឺលឺតិចមើលខ្ញុំតំបងគេហ្នឹងគឺឈឺចុកចាក់ឆ្អឹងខ្នងហើយចង្កេះហ្នឹងបុកមកពោះចាំធ្លាយអូបាទសុំបាយឲ្យឈឺបាត់ជើងតូចពេលយប់ងើបឡើងចាក់ទៅវិញងើបឡើងចាក់ទៅវិញដល់ថ្នាក់ស្រីយប់បាទដល់ពេលយប់ទៅខ្ញុំឡើងទៅកំពង់សាមទៅកំពង់ចាមទៅថតថតទៅឃើញចាំខ្ញុំហ្នឹងវារបៀបចឹងណាបាទដល់ពេលរបៀបចាចំហបាទទៅបានអាឃីនយើងហ្នឹងថាអូយមុខគាត់ស្រីឆ្លាំងមែនអ្ហាមកស្អែកទៅម្សិលជាមួយឯងព្រោះទៅវាក៏នាំខ្ញុំមកខ្ញុំក៏មកទៅដល់ពេលមកដល់លោកគ្រូសភាខ្ញុំខ្ញុំគាត់ថាលោកគ្រូគាត់ថារយៈពេល3ខែបងឯងឆ្អឹងហ្នឹងអូអត់ឡើងទៅវិញហើយថាអញ្ចឹងណាដល់ពេលអត់តាមបីខែធំបាន1ខែស្រាប់តែខ្ញុំឡើងអាវែកចុងក្រោយថ្ងៃសៅរ៍ណាចាំខ្ញុំនឹងលើក្រឹបក្រឹបក្រឹបដល់ពេលថ្ងៃអាទិត្យឡើងខ្ញុំក៏ដាក់ទៅធម៌ប្រសាទទៀតអូបាទដាក់ទៅធម៌ប្រសាទទៀតឆ្អឹងខ្ញុំនឹងព្រោះអត់ជិតគ្នាវិញអត់នឹងវិញចាហើយលើបានធូបេះដូងបាទធូបេះដូងហើយតែមាននៅឥឡូវហ្នឹងនៅអីមកដូងហើយបែកបែកតែប៉ុណ្្នឹងឯងចាខ្ញុំអស់កោមិនតងវិញហ្នឹងវិញយកហើយហើយបានហូបបាយហូបអីបានកើតវិញកំមុនកំមុនហូបអាកាតែពេញ1ខែទឹកហូបបាន10ថ្ងៃហ្នឹងដាក់បាយឆ្ងាញ់ចាទឹកបាយក៏ឆ្ងាញ់ទឹកក៏ឆ្ងាញ់អូបាទសบายចិត្តអត់ដល់នេះបាយបើមានលុយបន្តិចដាក់តែហ្មងគូអូបាទអរិយបាទអរគុណទាំងណៃអបអរសាទរពួកបងស្រីជាទីស្រឡាញ់បាទហើយដល់ពេលបានគូអញ្ចឹងបងបងត្រូវត្រូវជាជំងឺទាំងអស់ហ្នឹងបងមានជំងឺអីផ្សេងផ្សេងទៀតអត់មានទេបងបេះដូងអីបានធូរអស់ហើយមែនទេបេះដូងបានធូរហើយតាមមិនប្រហែលបេះដូងបេះដូងហ្នឹងថប់ថប់ពេលខ្ញុំទៅថតមើលបេះដូងពេទ្យគេថាយើងបេះដូងក្រាស់ម្ដងអញ្ចឹងណាអូថប់ថប់ចេះតែវល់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 អញ្ចឹងណាដល់ពេលខ្ញុំមកដើរម៉ាស៊ីនហ្នឹងទៅវាបាត់តែថប់ហ្នឹងវាបាត់តែវល់អូអាហ្នឹងបាត់មុនគេហ្មងហ្នឹងបាត់មុនគេបាត់ហើយបាត់បានថាជា3ថ្ងៃ3ថ្ងៃបានថាខំវល់ហ្នឹងថ្ងៃខំវល់បានថាជាចាក់6ខែ6ខែដល់ណាធ្វើការលេងកើហ្មងថ្ងៃអូបាទហើយឥឡូវធ្វើការវិញកើទៅបើធ្វើការអត់តាន់ទៅធ្វើឯងអត់តាន់ទេអូចាតែឲ្យបានជាឲ្យបានជាសុខខ្លួនសិនអូបាទអរគុណបងប្អូនទាំងអស់គ្នាសូមតែណៃអបអរសាទរចំពោះបងមួយទៀតមកបាទហើយបងមានទិព្វពេចអីប្រាំស្ញាចំពោះពុកម៉ែអ្នកលោកទឹកជួយមកថ្មីចាខ្ញុំសូមឲ្យពុកម៉ែទាំងអស់គ្នានឹងបានសិទ្ធិសេរីចេញសូមបីអឺលីសប្រើតារកពីយាមនៅរៀងរាល់ថ្ងៃកុំខានទោះបីប្រតិកម្មឈឺចុកចាក់យ៉ាងណាក៏ដោយក៏ត្រូវតស៊ូមកដែរបានឡានឆាប់ជានឹងខ្ញុំបាទអរគុណច្រើនបាទសូមជម្រាបសួរបងបាទអរគុណបាទបាទបើនិយាយរួមទៅជំងឺបេះដូងគឺល្អតែម្ដងប្រើប្រាស់ម៉ាស៊ីនហ្នឹង